ខួបមហាប្រាសាទព្រះមហាគុណកុដវាយបូជាចំពោះព្រះពុទ្ធអង្គសំបីបរិនិព្វានទៅហើយទៅតាមមហាប្រតិនិងទៅតាមក្តីជ្រះថ្លានៃពុទ្ធបរិស័ទហ្នឹងឯងចិត្តទេណាប្រសន្នមហិតាមដែលចិត្តនឹងមានទីក្តីជ្រះថ្លាមកណាតថាគតេវិសម្ពុទ្ធេអថវាតសៈសាវកេក្នុងព្រះសម្មាសម្ពុទ្ធជាព្រះតថាគតណាជាគ្រូលើអស់មនុស្សនិងទេវតាព្រះអង្គទ្រង់ដាច់យាងមកយ៉ាងនោះតាមអភិនិហាបារមីដែលព្រះអង្គបំពេញដោយព្រះសម្មាសម្ពុទ្ធអង្គមុនមុនណាជាព្រះសម្មាសម្ពុទ្ធអង្គទ្រង់ស្ដេចយាងទៅយ៉ាងនោះក្នុងការដែលយាងចេញអំពីមណ្ឌលពោធិព្រឹក្សប្រោសសត្វលោកហ្នឹងហ្នឹងឯងនាមថាតថាគតអង្គទ្រង់ដាច់យាងមកកាន់លក្ខណៈនៃសភាវៈបរមត្តធម៌តែព្រះអង្គទ្រង់បានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហ្នឹងសាវកទាំងឡាយបានត្រាស់ដឹងសច្ចធម៌ការអស្ចារ្យណាស់ណាព្រោះបញ្ញាដែលត្រាស់ដឹងសច្ចធម៌គឺកាត់នៅវដ្តសង្សារប៉ុន្តែចឹងសេចក្តីជ្រះថ្លាក្នុងព្រះតថាគតជាព្រះសម្មាសម្ពុទ្ធក្តីចំពោះសាវករបស់ព្រះតថាគតនោះក្តីហ្នឹងឯងអបកានាមៈតក្ខិណាតក្ខិណាឈ្មោះថាអបកាតិចតួចហ្នឹងណដ្ឋិមិនមានឡើយចាពេលរបស់ទេវតាណាសកទេវរាជព្រះអង្គជាព្រះសោតាបានហ្នឹងឯងបានសម្រេចសោតាបត្តផលតាំងពីនៅនៃអន្តសាលកុហានេះហើយបគាថាហ្នឹងគឺសកទេវរាជបានលើកឡើងដែលព្រះអង្គព្រះសម្មាសម្ពុទ្ធទ្រង់បរិនិព្វានហើយក្នុងវិមានវត្ថុហើយដកលេខ55ទំព័រ100គត់ស្រួលចាំហ្នឹងអរົບចំពោះវិមានប្រាសាទពណ៌លឿងបៃតវិមានតែទេពធីតាហ្នឹងបានបូជាផ្កាថ្វាយព្រះបរមធាតុព្រះអង្គបរិនិព្វានទៅបាទជាសតុនឹងហែព្រះបរមធាតុមកតម្កល់នៅរាជក្រឹសហ្នឹងយើងក៏បានទៅថ្វាយអង្គមដែរចេញពីវត្តវេលវ័នមកដើរទៅឆិតឆ្វេងដៃមកបន្តិចមកអាជាសតុស្តូបតែហ្នឹងហើយហើយនាងហ្នឹងពេលហ្នឹងមិនតាន់បានមកដល់ផងក៏ត្រូវគោមេគោការពារកូនដែរណាមានកូនទៅរៀងណាកាចហួងហែងកូនហ្នឹងហើយក៏ជួលនាងហ្នឹងធ្វើឲ្យផ្កាហ្នឹងប៉ើងផុតពីដៃទៅបូជាព្រះសទ្ធោបចេតិយហ្នឹងតែម្ដងចាចិត្តក៏ជ្រះថ្លាទៅអស់ជីវិតទៅក៏បដិសន្ធិនៅឋានតាវតឹងហ្នឹងប្រអិនបានតួឃើញក៏សាកសួរ បានឧទានឡើងពោលតក្ខិណាតែបានបូជាថ្វាយចំពោះព្រះតថាគតព្រះសម្មាសម្ពុទ្ធនិងសាវករបស់ព្រះពុទ្ធអង្គហ្នឹងដែលមានផលតិចតួចហ្នឹងគឺមិនមានទេប្ររពទៅលើទេយវត្ថុហ្នឹងហើយផ្កាហ្នឹងមិនព្រះអង្គសោយអីណាគ្រាន់តែថាជាការបូជាតំណាងសេចក្តីគោរពជ្រះថ្លាហ្នឹងឯងថាជាផ្កាពួរល្អក៏ជាឈ្មោះនៃសិលក្លិនក៏អូបក៏ក្លិនរបស់សិលហ្នឹងក្រៃលែងណាស់ដោយសីលាតិគុណ។